ងាយនេះយើងធ្វើការពត់ស្បៃជុំវិញអាងចាពីងកែបចូលស៊ីតកងហើយចាប់បានធាតកមួយទៀតហើយគឺកែបស៊ីតកងសាហាវអាហ្នឹងថ្ងៃស៊ីចុយមកស៊ីហើយឥឡូវយើងធ្វើការពត់ស្បៃនេះដូចខាងនេះអញ្ចឹងយើងពត់ឲ្យជិតយើងកុំឲ្យកែបកុំឲ្យមន់កុំឲ្យអីវាចូលទៅកែបវិញគក់ចាំចេកអីហ្នឹងតែយើងការពារខ្លាំងគឺកែបហ្នឹងហ្មងវាស៊ីពងរៀបចំធ្វើពត់ស្បៃណាយើងធ្វើការបិទស្បៃកុំឲ្យកែបវាចូលណាចាប់ដើមធ្វើហើយយើងបិទឲ្យខ្ពស់តិចមកកុំឲ្យការពារនេះបិទឲ្យស្អាតតិចទៅវាមានសោភ័ណភាពបិទស្អាតបត់មកជុំវិញអាងទាំងអស់តែម្ដងអត់មានទុកឲ្យវាចន្លោះព្រោះនេះការនេះវាកាក់វាចូលបានហើយខាងលើយើងបត់ចិត្តមកដែរខាងក្រោយយើងយកឲ្យគាត់វាយើងយកឲ្យគាត់វាទេមិនកាក់ចូលបានបត់តែលើសិនណាទុកតាមធ្វើតាមខាងតែប៉ុណ្ណឹងហើយវាកុំឲ្យមន់ទាចូលបានផងចិត្តរួចរាល់ហើយពត់មកជុំអាងការពារកំអញកែបវាចូលបានស៊ីកងយើងជុំហើយពងលើកចំបាញ់វាហ្នឹងលើកអឺដាក់ស្មារតីបន្តិចមកវាកែបចូលហ្នឹងយើងមិនប្រើដូចកូលទេយើងប្រើកັບចេះស្រួលទៅច្រើនជាប់ហើយកុំតែមានមនុស្សទៅទាញវានិយាយទៅបើថាមកវានៅជាប់ចឹងមិនចេះខូចតាណាមិនចេះដាច់តាណាទេកុំតែមនុស្សទៅទាញនៅស្កាត់វាទៅនេះយើងធ្វើការពត់ស្បៃរួចរាល់អស់ហើយពត់ចឹងទៅស្អាតផងមើលទៅវាមានសុខភាពផងហើយការពារសັບចង្រៃចូលមកទីកូនប្រកងបាទនេះជាវីដេអូពីរបៀបថែទាំកូនប្រកងនិងការពារសត្វចង្រៃចូលទីប្រកងហ្នឹងបាត់ស្បាយបាត់អីហ្នឹងទៅថ្ងៃនេះកូនមិនថ្លៃទេស្បាយនេះមកដុំតែ 35,000 ទេ 30 ម៉ែត្របាទគឺរួចរាល់អស់ហើយណាយើងពត់មកជុំអាងម្ដងពត់ទៅជុំវិញអាងតែម្ដងកុំឲ្យវាមានប្រឡោះប្រឡោយនេះចូលបានទៅកុំឲ្យកែបចូលបានពីយើងផ្ដោតលើកែបទៅមុខយ៉ាងនេះវាសັດទីផ្សេងទៅវាមិនអាចចូលបានវាយើងបត់បិទចិត្តឈឹងចឹងហើយគឺវាមានសុវត្ថិភាពក្នុងហើយប្រកងយើងក៏វាចេញក៏វាមិនទៅដល់ណានេះវានៅទៅនឹងដែរព្រោះវាមានស្បាយការពារទាំងក្នុងទាំងក្រៅអានេះអាងយើងត្រៀមដាក់កូនប្រកងត្រៀមដាក់កូនប្រកងហើយពីអាងនេះយើងព្រោះស្រូវមកឃើញថាវារៀងល្អដែរហើយស្រូវដោះហើយពេញប្រឡក់ហើយនេះឈឿឈឿអស់ហើយនោះណាបាទនេះយើងព្រោះស្រូវឲ្យដោះបានប៉ុណ្ណេះមកហ្នឹងប៉ុណ្ណេះក៏យើងអាចដាក់កូនប្រកងបានដែរប៉ុន្តែយើងស្ទើររឹកដើមដល់តាមល្អហើយ
គៀវគៀវចេះមកប្រឡែងទឹកចូលតែលិចពាក់កណ្ដាលព្រៃមកដាក់កូនបកងបានអញ្ចឹងចេះវាជំនួយបកងដែរបកងសំផុតរៀងលឿនដែរហើយការពៀទឹកមកឲ្យស្អុយលឿននេះពួកអីស្រូវវាបឺតជីបឺតអាចបកងបឺតចំណីទៅសល់អញ្ចឹងវាអត់ងាយខូចទឹកទេសម្រាប់យើងចាំក្នុងអាងដីបើអាងអត់ដាក់ដីគឺវាងាយនឹងខូចទឹកមែនតើបាទការពត់ស្បែកគឺមានតែប៉ុណ្្នឹងដែរ